ទស្សនវិជ្ជាជំនាញទីមេត្រីប្រព័ន្ធតំណែងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករខ្សែប្រយុទ្ធនៃក្លឹបអាសណលអូបាមេយ៉ាងបានក្លាយជាកីឡាករទី3ដែលរកបានគ្រាប់បាល់ហេតត្រិកនៅក្នុងលីកកំពូលអង់គ្លេសព្រីមលីកនៅក្នុងថ្ងៃវ៉ាឡេនតាញ់ដេកីឡាករខ្សែប្រយុទ្ធអន្តរជាតិកាបុនភែរអាមេរិកអូបាមេយ៉ាងបានក្លាយជាកីឡាករទី3នៅក្របខ័ណ្ឌលីកកំពូលអង់គ្លេសព្រីមលីកដែលរកបាន3គ្រាប់ម្នាក់ឯងក្
website ដោយ ព័ត៌មាន BBC នៅ ថ្ងៃ ច័ន្ទ ទី 15 ខែ កុម្ភៈ ឆ្នាំ 2021 គ្រាប់បាល់ 3 គ្រាប់ របស់ កីឡាករ វ័យ 31 ឆ្នាំ ខាង លើ នេះ គឺ បាន កាត់ ឡើង នៅ នាទី ទី 13 និង នាទី ទី 41 ដោយ បាល់ ពេល នឹង ទី និង នៅ នាទី 47 ជាមួយ នឹង កីឡាករ ខ្សែ កាពី ស្លាប់ ស្ដាំ Hector Bellerin រកបាន 1 គ្រាប់ នៅ នាទី 45 មុនពេល ក្រុម ភ្នៀវ វាយ បោះ បាន 2 គ្រាប់ វិញ នៅ វគ្គ ទី 2 នៃ កីឡដ្ឋាន Emirates នា រាត្រី ថ្ងៃ អាទិត្យ ទី 14 ខែ កុម្ភៈ ឆ្នាំ 2021 កីឡាករ Aubameyang ទើបតែ រកបាន 5 គ្រាប់ ប៉ុណ្ណោះ ឲ្យ ក្រុម Arsenal ក្នុង យុទ្ធនាការ Premier League រដូវកាល 2020-2021 ដែល ទើប ត្រឡប់ មក ពី មើល ម្ដាយ ឈឺ ដែល បាន ខក ខាន ពី ប្រកួត ផង ដែរ កាល ពី ចុង ខែ មករា កន្លង ទៅ អតីត កីឡាករ ខ្សែ ប្រយុទ្ធ Borussia Dortmund ដែល ត្រូវ បាន ក្លឹប Arsenal ទិញ កាល ពី ឆ្នាំ 2017 មក នោះ រកបាន 201 គ្រាប់ ហើយ ពី ការ បង្ហាញ ខ្លួន សរុប 369 ប្រកួត ដោយ បាន ក្លាយ ជា កីឡាករ ទី 9 ដែល រកបាន លើស 200 គ្រាប់ ក្នុង ចំណោម លីក ធំៗ ទាំង 5 នៅ អឺរ៉ុប និង ជា កីឡាករ ទី 3 បន្ទាប់ពី Michel Owen និង កីឡាករ Madles Tessier ដែល ធ្វើបាន Hat-trick ក្នុង ថ្ងៃ Valentine Day